បាទ
បើគុំការតាមប្រមូលលទ្ធផលបើចាំក្រុមទាំង5រូបក៏ផ្ដល់បន្ទូលសម្រាប់ចិត្តធម៌មកសម្រាប់បានឡាកោយើងទស្សនាកម្មតបជាផ្លូវការបាទសូមអរគុណពីរកទាំងពីរប្រគល់នាមបីទឹកពេញយ៉ាងស្វិតស្វាញជាលទ្ធផលកីឡាករដែលទៅទទួលជ័យជំនះគឺអូពីរបងគឺរហូតជាអ្នកបង្កើតជំនះគឺ